ដងនោះសម្ដេចព្រះនរីរាមាភ្ជុំមើអស់កងសេនាយោធាក្នុងព្រះពុនលីជ័យស្ដេចញើអើយសែននឹកដល់អក្យមហេសីដែលលើយៈអប្រីពងរត់បាត់ច្រើនវសាព្រាត់នឿបាត់ដំណឹងមិនដឹងយ៉ាងណាអង្គព្រះសត្រាអ៊ុលអវិយោគសោកាល័យបងដាច់ព្រះនរីរាមាលុះសោយសោកាស្រេចកាលណាសត្រាក៏កើតចិត្តពូមនិញចង់ចេញធ្វើសឹករំដោះសេដាស្រីដែលធ្លាប់តនេបនិតចិត្តកាយាស្នែស្មើជីវិតរបស់ខ្លួនគិតស្រេចកាលណាមិនបងអង្អីពូវណៃត្រៃភពលុបលោកាឆ្វេងយល់តទល់យល់ឃើញសពមុខសេនាចក្រាក៏មានបន្ទូលថាណែសុគ្រីពហនុមាននិលឯកសេនាដ៏ស្មោះស្ម័គ្រអាគ្រានេះអ្នកម្ចាស់មានទុកគុណប្រមាណចង់លើកតបច្បាំងឲ្យខានតែបានមើលអ្នកគ្រប់ប្រាណយល់យ៉ាងណាដែរហ៎អងនោះសុគ្រីពសັດសានលុះលឺព្រះអង្គការស្រេចកាលណាក៏ឆ្លើយថាក្រាបថ្វាយបង្គំព្រះករុណាទ្រពមានស្រាប់ក្នុងនគរចំហែហោអមសត្រាវាច្បាំងយកជ័យជូនរដ្ឋារំដោះសេដាអង្គអគ្គមហេសីក្រាបទូលអាល្អណាស់ល្អណាស់អ្នកបាសក្រិបនិលឯកស្ទុះភ្លាមបង្គំគាល់រៀបរាប់ពន្យល់អំពីស្បៀងថាបានចាត់ចែងមិនលំអៀងគុតគង់ទៅហ៊ានគ្រប់អាត្មាក្នុងនោះមានទាំងស្រូវអង្គរអាហារក្រៀមស្រស់និងផល្លាហូបហើយមានកម្លាំងមិនរងាវាយលុកអាសរាឲ្យរលាយសូន្យក្រាបទូលប្រប៉ៃណាស់និលឯកសេនាចំណែកបាក្របីស្រីហនុមានក៏បានត្រួតពិនិត្យតបរួចស្រេចកាលណាប្រឡាស់កាយាលើកដៃប្រណម្យមកផ្មាយចូលចិត្តគិតបង្គំទូលដល់ព្រះអង្គសូមស្ដេចយាងត្រួតពលចេញច្បាំងក្រាបទូល